កាន់តែទំនើប Tesla Robot Taxi នឹងត្រូវបានដាក់បញ្ញត្តិជាផ្លូវការនៅអំឡុងខែសីហា2024ខាងមុខនេះកាលពីពេលថ្មីៗនេះលោក Elon Musk បានបញ្ជាក់ប្រាប់ថានៅថ្ងៃទី8ខែសីហាឆ្នាំ2024នឹងមានការដាក់បញ្ញត្តិអំពី Tesla Robot Taxi ជាផ្លូវការដែលទំនើបជារថយន្តតាក់ស៊ីបើកបរដោយស្វ័យប្រវត្តិចំនួនច្រើន នាពេលបច្ចុប្បន្ននេះក៏មានដំណឹងលេចធ្លាយមកខ្លះៗថារូបូតតាក់ស៊ីនឹងមានរូបរាងស្រដៀងទៅនឹងไซប៊ើត្រាក់ដែរប៉ុន្តែស្ថិតនៅក្នុងត្រង់ត្រីតូចជាងហើយអត់មានឈ្នន់ឬដៃចង្កូតនៅឡើយអ្នកទាំងអស់គ្នាស្ដាប់មិនខុសនោះទេរូបូតតាក់ស៊ីនឹងពឹងផ្អែកទៅលើ sensor AI បើកបដដោយខ្លួនឯងទាំងស្រុងដែលខុសផ្លៃពីរថយន្តតាក់ស៊ីបើកបដដោយស្វ័យប្រវត្តិរបស់ក្រុមហ៊ុនដតៃទៀតនៅក្នុងពេលបច្ចុប្បន្ននេះ ក្រុមហ៊ុន Tesla ប្រកាសជាទឹកចិត្តលើបច្ចេកវិទ្យាបើកបដ ாய் ស្វែងប្រវត្តិរបស់ខ្លួនហើយទៅបានជាមិនដាក់ដៃចង្កូតទុកបែបនេះកាលពីដំបូងឡើយប្រភពមួយចំនួនបានផ្សព្វផ្សាយមកថា Tesla កំពុងសិក្សាលើ model 2 phong និង robot taxi នេះ phong ប៉ុន្តែ model 2ត្រូវបានបោះបង់ការអភិវឌ្ឍចោលវិញនិងបដាតតែលើ robot taxi មួយប៉ុណ្ណោះបើយោងតាមការលេចធ្លាយបានបញ្ជាក់ថា model 2ជារថយន្តអាកាសនេះមានដំណ ্লাই សំរុំ តង់25000ដុល្លារប៉ុន្តែគូឲ្យសកស្ដាយព្រោះវាត្រូវបានថេសឡាសម្រាប់ចិត្តលែងចេញលុបវិញគូបញ្ជាក់ផងដែរថារូបរាងផ្លូវការរបស់រូបូតតាក់ស៊ីនៅមិនទាន់ច្បាស់លាស់នៅឡើយទេដោយរូបរាងរបស់រថយន្តខលឿននេះគឺគ្រាន់តែជាពុំគំរូសិនប៉ុណ្ណោះអ្វីៗគ្រប់យ៉ាងនឹងត្រូវបានលាត្រដាងនៅថ្ងៃទី8ខែសីហាឆ្នាំ2024ខាងមុខនេះដូចនេះកុំភ្លេចរង់ចាំតាមដានទស្សនាទាំងអស់គ្នាអតបាននេះដែរដកស្រង់ចេញពី Cambodia Report បានបន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាប់ព្រាកាហ្វេចូលរួមសម្រេចកលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ